ลูกซ้อมแดงซีชลายสมนัวตาโนน่าหนึ่งมกจุมนัวเมดักนอมสับไงตาบอัดลูกกำสุขาปีนี้ได้เตรียมจอบบำรามกรุบซับแบบยางนี่ตาลูกซ้อมแดงซีนักดักนอมกันดับปะสมครูจิตแบบน่ะខ្ញុំសូមកុំអោយយើងយកផ្នត់គំនិតរបស់ហ៊ុនសែនប្រើផ្នត់គំនិតនេះអ្នកប្រជាធិបតេយ្យត្រូវមានផ្នត់គំនិតខុសពីផ្នត់គំនិតពួកជនផ្ដាច់ការជនផ្ដាច់ការគេត្រូវតែរៀបចំថាក្រោយពីគេត្រូវមានកូនគេបាក់ពួកគេត្រូវដឹងមុនតែនៅប្រទេសប្រជាធិបតេយ្យណាអត់មានអ្នកណាដឹងមុនយូរទេប្រជាធិបតេយ្យសហរដ្ឋអាមេរិកប្រជាធិបតេយ្យប្រទេសបារាំងដែលគេបោះឆ្នោតណាអត់មានដឹងមុនមួយឆ្នាំមុនអត់ដឹងទេជួនកាល3ខែមុនបានដឹងថាណានានឹងជាប់ធ្វើជាប្រធានាធិបតីអញ្ចឹងមានតែពួកជនប្រជាការទេដែលដឹងថារបបខ្លួនមិនស្រួលទេប្រជារាស្ត្រអត់គ្រប់គ្រងទេត្រូវតែបង្ខំដាក់អ្នកនេះដាក់អ្នកនោះខ្ញុំជឿថាអ្នកដឹកនាំប្រទេសកម្ពុជាថ្ងៃក្រោយនាយករដ្ឋមន្ត្រីខ្មែរថ្ងៃក្រោយមិនចាំបាច់មកពីគណៈបកសង្គ្រោះជាតិទេមិនចាំបាច់មកពីគណៈបកប្រឆាំងទេមិនចាំបាច់មកពីគណៈបកណាទាំងអស់អាចមកពីសង្គមស៊ីវិលអាចមកពីយុវជនដែលមិនចូលរួមធ្វើនយោបាយឬមួយយុវជនធ្លាប់គ្រប់គ្រងគណៈបកប្រជាជនក៏អាចដែរឲ្យតែស្រឡាញ់ជាតិកុំពុករលួយឲ្យតែអាណិតប្រជារាស្ត្រខ្ញុំក៏គ្រប់គ្រងបុគ្គលណាក៏ដោយ2ឆ្នាំ3ឆ្នាំទៀតឲ្យតែមានបុគ្គលិកលក្ខណៈត្រឹមត្រូវដើម្បីដឹកនាំប្រទេសឲ្យបានល្អមិនចាំបាច់កូនសំរងស៊ីកូនគឹមសុខាតតសំរងស៊ីតែងតាំងអ្នកនេះប្រមាណឆ្នាំមុនតតគឹមសុខាតែងតាំងអ្នកនោះប្រមាណឆ្នាំមុនអានឹងផ្នែកកំណត់ពួកប្រជាការតឲ្យប្រជារាស្ត្ររើសហើយប្រជារាស្ត្រអាចផ្ដោយោបល់តាមកលៈទេសៈពេលវេលាកណ្ដាលកន្លងអាចលេចធ្លោមានបេក្ខជនមានយុវជនខ្វះអីហ៊ុនសែនគាត់ត្រូវការតកូលគាត់មកជំនួសគាត់ខ្ញុំតកូលខ្ញុំតកូលសំរងស៊ី17លានអ្នកអត់ខ្វះមនុស្សទេ17លានអ្នកដើម្បីដឹកនាំប្រទេសកម្ពុជាឲ្យបានល្អប្រសើរទៅថ្ងៃមុខ